ស្វាគមន៍មកកាន់ Channel YouTube Online Sport TV បែលរកបានមួយគ្រាប់ខណៈ Well ដឹកនាំដោយលោក Kick លុតយឺឡង់ 4-1 លោក Ryan Kick ដឹកនាំក្រុមជម្រើសជាតិ Well លុតសាធារណរដ្ឋយឺឡង់ដែលមានអតីតមិត្តរួមក្រុម Roy Keane ជាគ្រូជំនួយ ដោយលទ្ធផល 4-1 ក្នុងការប្រកួតបាល់ឆាក់ Nation League League B ការប្រកួតនៅយប់ថ្ងៃប្រហោះទី6ខែកញ្ញាឆ្នាំ2018ម្ចាស់ផ្ទះ Vale បានរក4គ្រាប់មុនដោយ Tom Lawrence ក្នុងនាទីទី6 Gareth Bale ក្នុងនាទីទី18 Aaron Ramsey ក្នុងនាទីទី37និង Robert ក្នុងនាទី55 Munson William រកបានមួយគ្រាប់លុងចិត្តសម្រាប់ Ireland ក្នុងនាទី66ប្រកួតបន្ទាប់ Vale ត្រូវលេងនៅក្នុងទឹកដី Denmark នាថ្ងៃទី9ខែកញ្ញាអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV